សកម្មភាពមុនមួយថ្ងៃដែលបងស្រីខ្ញុំត្រឡប់ទៅអង់គ្លេសវិញនេះពេលដែលខ្ញុំចេញពីធ្វើការអ្នកគ្នានិយាយទៅម៉ោង7យប់ហើយខ្ញុំក៏បានមកអេអន3ដើម្បីញ៉ាំអីជុំគ្នាមួយបងស្រីខ្ញុំចឹងណាព្រោះដោយសារតែបងស្រីខ្ញុំហ្នឹងមកឡើង3អាទិត្យហើយតគ្នាប៉ុន្តែខ្ញុំនេះទៅតែបានមកជួបគ្នាទេមកជួបមួយថ្ងៃហ្នឹងហើយថ្ងៃស្អែកក៏ឡើងយន្តហោះទៅហ្មងដោយសារតែខ្ញុំរវល់ធ្វើការធ្វើអីចឹងទៅក៏ខ្ញុំអត់មានពេលមកជួបគាត់ចឹងណាមួយគាត់នៅតែសក់ក៏ហើយគាត់ឡើងមកពេញហ្នឹងទៅក៏យើងញ៉ាំអីជុំគ្នាជុំបងប្អូនចឹងទៅប៉ុន្តែវីដេអូមួយនេះគាត់មានប៉ាទៀតដែរតគ្នានិយាយទៅប៉ាខ្ញុំគឺកម្រខ្លាំងមែនតើហ្មងបើថាគ្រួសារបានជុំគ្នាហ្នឹងគឺកម្រខ្លាំងនិយាយទៅមានមួយអត់មួយរហូតចឹងណាកន្លែងនេះខ្ញុំមកញ៉ាំនេះគឺសាប៊ូណាគ្នាប៉ុន្តែនៅអន3ខ្ញុំថប់តែញ៉ាំនៅអន1ឥឡូវនេះមកញ៉ាំនៅអន3អត់មាន sponsor អីទេតគ្នាចាភ័យលុយពេញតែម្ដងបន្ទាប់ពីញ៉ាំហើយហ្នឹងដល់វគ្គគិតលុយតគ្នាចាតកែស្រីអ្នកចេញលុយហ្នឹងឯងបន្ទាប់ពីគិតលុយហើយហ្នឹងចេញមកក្រៅនេះគឺថតរូបជុំគ្នាចាព្រោះដោយសារអីមុនហ្នឹងរវល់តែញ៉ាំអត់មានបានថតរូបថតអីទេចេញមកក្រៅនេះគឺថាថតរូបអូយខ្ញុំនិយាយមែនហ្មងបងប្អូនគឺថាទៅដល់ណាមកណាគឺថាផ្អើគេតែម្ដងតគ្នាមើលមកម៉ាក់ខ្ញុំហើយនឹងខ្ញុំហើយនឹងបងស្រីខ្ញុំហ្នឹងតើខ្ញុំហ្នឹងមកដូចពីអ្នកគាត់ហ្នឹងម៉ែភាគរយណាកុំភ្លេចខមមិននៅខាងក្រោមឲ្យខ្ញុំដឹងហងអូខ្ញុំតែសើខ្លួនឯងមែនតែនហ្មងណាវិចប្រវិចដូចឡើងយន្តហោះនេះដល់គ្នាមើលមានតាំងពីកាបូបស្ពីផងកាបូបនេះផងអូខ្ញុំនិយាយមែនតាខ្លួនទូចទេប៉ុន្តែដល់កហ្មងស្ពីកាបូបហ្នឹងគឺដោយសារតែដាក់កៅអៅដាក់ skin care អីយកមកទុកទៅគេនៅផ្ទះគូតោះគ្នាពេលព្រលឹមឡើងហ្នឹងអ៊ំខ្ញុំបានទៅផ្សារទិញបន្លែទិញអីដើម្បីមកធ្វើនំបញ្ចុកញ៉ាំមកខនសាច់លក់ណាគឺថាឡើងមកថាសចឹងហ្មងហើយមកថាសហ្នឹងខ្ញុំអ្នកអង្គុយលៀងបងស្រីខ្ញុំវិញគឺអង្គុយខ្ចប់អវ៉ាវ៉ាន់គាត់ទៅសុកគេវិញតោះគ្នាមានថៃមានអីអូយកទៅអស់ហើយព្រោះដោយសារនៅណោះហើយងាយបានចង់ញ៉ាំទេតោះគ្នាពេលមកម្ដងហ្នឹងគឺថាវិចយកទៅហ្មងប្រហុកអីហ្នឹងគឺយកទៅអស់ហើយនេះវិញដល់ពេលដែលអ៊ំខ្ញុំគាត់បានដាក់សាច់ត្រីចូលតោះគ្នាអូយដាក់សាច់ត្រីហើយគឺឆ្អិនតែម្ដងចាអូយអ្នកអង់គ្លេសនេះគឺថាលឿនតែម្ដងណាដោយសារគាត់អិននោះហើយងាយបានញ៉ាំនំបញ្ចុកអញ្ចឹងទេឥឡូវដល់វេនខ្ញុំម្ដងអីចាសាច់ត្រីសាច់អីនេះអូយមែនហ្មងតាក់ស្លឆ្ងាញ់សាហាវចាប់ផ្ដើមដួសញ៉ាំជុំគ្នាអញ្ចឹងណានេះតើគ្នាមានម៉ាក់ខ្ញុំមានអីចឹងទៅបន្ទាប់ពីញ៉ាំនំបញ្ចុកហើយហ្នឹងក៏បានចេញដំណើរទៅពលានណាតើគ្នាបងស្រីខ្ញុំហ្នឹងគាត់ឡើងម៉ោង6ជាងតើគ្នាប៉ុន្តែដោយសារតែយើងត្រូវទៅមុន3-4ម៉ោងអញ្ចឹងណាដើម្បីសួរ check in ណោះនេះវិញទេសភាពចិត្តដល់ពលានណាតើគ្នាលើកទី1របស់ខ្ញុំហើយខ្ញុំអត់ដែលបានមកពលានថ្មីហ្នឹងទេតាំងពីគេ support មកបើម៉ាក់ខ្ញុំវិញមកបាន2ម្ដងហើយតែខ្ញុំនេះសរោហ្មងចានេះលើកទី1ណាម្ដងគឺផ្លែខ្នែខ្លាំងមែនតែនហ្មងគឺថាធំខ្លាំងណាស់គេមើលតែទឹកមុខខ្ញុំទៅដឹងហើយដើរកាន់ដៃប្រុសក្មេងនេះចាអូខ្ញុំភ្លេចប្រាប់អ្នកគ្នាថាចុងខែ2នេះខ្ញុំមាន trip ទៅសុកខែអ្នកគ្នាចឹងទៅ complete stay tuned for my vlog ណាចាំពេលដែលខ្ញុំទៅគឺខ្ញុំនឹងចេញ vlog ឲ្យអ្នកគ្នាមើលមកសួរពេលអ្នកគ្នាទៅលើកក្រោយឬក៏ចង់ទៅដើរលេងដូចខ្ញុំដែរចឹងណានេះដល់វគ្គលាដំណើរគ្នាណាអ្នកគ្នាចាចាប់ផ្ដើមរៀងធ្លាក់ទឹកមុខតិចតួចចាម៉ាក់ខ្ញុំវិញណោះរត់តបាយក្នុងនៅក្រៅហ្នឹងគឺគាត់ហូរទឹកភ្នែកគេអ្នកគ្នាលេងលងហើយម៉ាក់ខ្ញុំចឹងឯងបើនិយាយទៅម៉ាក់ខ្ញុំនិងខ្ញុំដូចគ្នាគឺភ្នែកតុនដូចគ្នាហ្មងណាហើយបើនិយាយពីក្មួយខ្ញុំវិញនេះអូគឺថាមានដឹងអីទេអូខ្ញុំទៅសារបងស្រីខ្ញុំខ្លាំងណាខ្ញុំមិនដឹងថាមានណាគេដូចបងស្រីខ្ញុំអត់ទេគឺបងស្រីខ្ញុំគឺភ្នែកគាត់មកហ្មងគាត់អាចងាយយំឲ្យគេឃើញខ្ញុំនិយាយមែនអាឡែងតែនិយាយចុះនិយាយឡើងក្លែកមកមើលអ៊ំខ្លួនឯងនេះវិញគឺហូរទឹកភ្នែកដែរអ្នកគ្នាគាត់អាណិតក្មួយខ្ញុំបើនិយាយទៅគឺនាំគ្នាលេងអាឡងទាំងអស់គ្នាហ្មងសូម្បីតែខ្ញុំក៏អញ្ចឹងដែរហើយខ្ញុំក៏បានវីដេអូខលទៅប៉ាខ្ញុំដែរអ្នកគ្នាអានេះសកម្មភាពទៅវិញណាក្មួយខ្ញុំមកមិនសូវរីកទេតើគ្នាអានេះមិនគេថាអារម្មណ៍ពេលជួបហើយអារម្មណ៍ពេលបែកវាខុសគ្នាប៉ុណ្ណាណាបន្ទាប់ពីជូនគាត់ទៅហើយហ្នឹងគឺខ្ញុំឆ្លៀតមក register IL មកអ្នកគ្នាព្រោះដោយសារអីខ្ញុំ register online ហ្នឹងដឹងមិនមកទេអញ្ចឹងមកសួរព័ត៌មានគេហើយអញ្ចឹងទៅខ្លាច register ហើយអត់បានប្រឡងអញ្ចឹងណាវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបាយ